សម្រាប់ចិនគឺយើងទាំងពីរលួចបង្បិទអស់ជាច្រើនឆ្នាំពីវាមកហើយស្រត្រែត្រែអពោចំធ្វើឲ្យគុំរៀបតែស្រាំគួរតែមានមេឬក៏ជាបិទស្រីចង់ចាត់ត្រីទាំងដៃពីរឲ្យឈប់ពីទេទើបធ្វើយ៉ាងនេះមិនប្រកទេប្រពន្ធភ្លាមមកឆោមយំតើអូនមានចិត្តស្មោះត្រង់ស្រឡាញ់ទុកជាគូក្រឬក៏លឺសោបើមានគេហត់មកប្រកបងឲ្យបងចាំអូនខោគូជីវិតបីស្រីចង់ចាប់ត្រីទាំងដៃពីរមកចូលពីទេទេធ្វើយ៉ាងនេះមិនប្រកទេប្រពន្ធភ្លាមមកឈមយំតើអូនមានចិត្តស្មោះត្រង់ស្រឡាញ់ទឹកជាគូប្រងឬក៏លេងសើចបើមានគេហត់មកប្រកបកុំឲ្យបងចាំអូនខកកុំឲ្យវេលាចុះអូនលន់លើឲ្យខ្លួនហើយដល់បីក៏ស្រីនួនអស់អត់ពេលវេលាមកដល់ពេលអស់ចង់តែត្រេកយ៉ាងដល់ពីមកឈប់ពីទេទៅធ្វើយ៉ាងនេះមិនប្រកទេប្រពន្ធភ្លាមមកឈប់យំតើអូនមានចិត្តស្មោះត្រង់ស្រឡាញ់ទឹកជាទឹករកឬក៏លេងសើចបើមានគេហត់មកប្រពន្ធកុំឲ្យបងចាំបងខោកុំឲ្យវេលាចាំអងឡងលើឲ្យខោហើយដើម្បីពួកស្រីនួនអស់អត់ពេលវេលាក៏ឡងតែអត់ឡើយប្រពន្ធភ្លាមមកឈប់យំបើអូនមានចិត្តស្មោះត្រង់Wake up!